ដែលអាចធ្វើឲ្យអ្នកឆាប់ចាស់ជាងវ័យសប្តាហ៍នេះការកើនឡើងនៃអាយុកាលពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្វើឲ្យអ្នកចាស់នឹងបាត់បង់សម្រស់ប៉ុន្តែវាមិនអាស្រ័យទៅលើអាយុរបស់អ្នកទាំងស្រុងនោះឡើយការបរិភោគអាហារមិនបានច្បាស់ក៏បណ្ដាលឲ្យអ្នកឆាប់ចាស់ផងដែរខាងក្រោមនេះជាអាហារមួយចំនួនដែលអាចធ្វើឲ្យអ្នកឆាប់ចាស់ជាងវ័យទី1គឺអាហារដែលមានជាតិផ្អែមអាហារដែលមានជាតិផ្អែមច្រើនអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពមាត់ធ្មេញរបស់អ្នកការពិសារជាតិស្ករអាចបណ្ដាលឲ្យធ្មេញរបស់អ្នកមានភាពពុកផុយប៉ះសិនបើអ្នកមិនបានការពារវាជាលក្ខនោះនៅពេលដែលធ្មេញរបស់អ្នកបាក់វាអាចធ្វើឲ្យធ្ពណ៌របស់អ្នកមានសភាពផតខុសពីធម្មតាដែលអ្នកដទៃមើលទៅអ្នកមានភាពចាស់ផងដែរទី2អាហារដែលឆ្អិនស្រាប់អាហារដែលឆ្អិនស្រាប់មានដូចជាប៊ឺហ្គឺមាត់បំពងដំឡូងបារាំងផ្សេងៗជាប្រភពអាហារដែលខ្វះនៅជីវជាតិបំពន់និងសម្បូរទៅដោយសារជាតិខ្លាញ់អាហារទាំងនេះធ្វើឲ្យសុខភាពអ្នកចុះខ្សោយនិងងាយឆ្លងនូវជំងឺបានយ៉ាងឆាប់រហ័សដោយសារតែប្រព័ន្ធការពារក្នុងរាងកាយរបស់អ្នកមិនមានសារជាតិចិញ្ចឹមគ្រប់គ្រាន់ទី3គឺគ្រឿងស្រវឹងគ្រឿងស្រវឹងជាប្រភពធ្វើឲ្យថ្លើមរបស់អ្នកចុះខ្សោយហើយប៉ះពាល់ទៅដល់សុខភាពនៅពេលដែលសុខភាពរបស់អ្នកចុះខ្សោយភាពចាស់ជាងវ័យក៏កើតមានសឹកភាពខ្លាំងខ្លាផងដែរម្យ៉ាងវិញទៀតនៅពេលដែលថ្លើមរបស់អ្នកចុះខ្សោយជាតិពុលនិងប៉ះពាល់ទៅដល់ស្បែកអ្នកហើយបណ្ដាឲ្យអ្នកមានភាពចាស់ជ្រួញជ្រួញទៀតផងនៅពេលដែលថ្លើមចុះខ្សោយអង់ស៊ីមរំលាយជាតិខ្លាញ់អូអជាស័យអង់ស៊ីមដែលរំលាយជាតិពុលនៅក្នុងរាងកាយរបស់អ្នកក៏បាត់បង់បន្តិចម្ដងបន្តិចម្ដងផងដែរចឹងនេះគឺជាប្រភពអាហារដែលអាចធ្វើឲ្យអ្នកឆាប់ចាស់ជាងវ័យ